Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីធ្វើ scrub ខាត់ស្បែកងាយៗដែលអាចជួយធ្វើឲ្យស្បែកមុខទន់រលោងគួរឲ្យចង់ស្ទាបអង្អែលនិងទទួលបានស្បែកសភ្លាមៗវិធីធ្វើ scrub អំពើតុងមួយនេះអាចប្រើបានទាំងផ្ទៃមុខនិងដងខ្លួនអាចជួយកម្ចាត់ជាតិប្រេងលើផ្ទៃមុខបំបត្តិរន្ធញើសរីកធំប្រឆាំងមេរោគបាក់តេរីជាពិសេសធ្វើឲ្យស្បែកសស្អាតទន់ភ្លឺម៉ត់រលោងស្រស់ថ្លារូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះទៅមើលវិធីធ្វើទាំងអស់គ្នាអ្វីដែលបងប្អូនត្រូវការនោះគឺសាច់អំពិលទុំហើយបងប្អូនត្រូវការក្រូចឆ្មាមួយចំណិតបន្ទាប់មកបងប្អូនត្រូវការម្សៅសូដាឬ baking soda និងចុងក្រោយបងប្អូនត្រូវការស្ករសជាដំបូងបងប្អូនត្រូវដាក់សាច់អំពិលទុំមួយស្លាបព្រាបាយបន្ទាប់មកដាក់ម្សៅសូដាកន្លះស្លាបព្រាបាយមកទៀតដាក់ទឹកក្រូចឆ្មាមួយស្លាបព្រាបាយនិងចុងក្រោយដាក់ស្ករស2ស្លាបព្រាបាយក៏ច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អយកល្បាយនេះមកស្ក្រាប់ថ្នមនៅលើផ្ទៃមុខនិងនៅលើកន្លែងណាដែលបងប្អូនចង់ឲ្យសសូមម៉ាស្សាយ៉ាងហោចណាស់ឲ្យបាន5នាទីបន្ទាប់ពីម៉ាស្សារួចរាល់ហើយទុកចោល15នាទីទៀតសំលៀងទឹកចេញលាបឡេឬក្រែមផ្ដល់សំណើមបន្ទាប់ពីលាងទឹករួចប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកមុខដែលទន់រលោងម៉ត់ខៃនិងសជាងមុនតាំងពីប្រើលើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀត